ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណអញទៅណាងាប់ទៅណាងាប់ទៅព្រាត់ព្រះកណ្ដាលព្រាត់ព្រះទៅក៏មកពវល់អញទៅជាមួយអញមិនទៅជាមួយអញទេចំណុចខ្សោយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលអ្នកវិភាគនិងជាចាស់ទុំមួយរូបនៅក្នុងសង្គមខ្មែរគាត់សម្គាល់ឃើញនោះគឺការភ័យខ្លាចមិនបានក្រាញអំណាចយូរតទៅទៀតរបស់លោកដែលកាន់អំណាចជាង33ឆ្នាំទៅហើយនេះលោកបណ្ឌិតឡាវម៉ុងហៃមិនភ្ញាក់ផ្អើលទៅនឹងភាពក្រេវក្រោធច្រឡោតខឹងឡំបារបស់លោកហ៊ុនសែនរាល់ពេលដែលលោកសំរងស៊ីឬក៏នរណាម្នាក់ដែលហ៊ាននិយាយប៉ះចំចំណុចរសើបលោកនេះទេមុនមកនិយាយប៉ះទៅដល់ចំណុចខ្សោយរបស់គាត់គាត់តែងតែប្រតិកម្មខ្លាំងហើយពេលខ្លះគឺប្រើពាក្យអសុរោះបាទហើយខ្ញុំផ្ទាល់ខ្លួនខ្ញុំក៏គាត់មានប្រើដែលសម្ដីមិនជាអសុរោះណាណាទេក៏ប៉ុន្តែគឺវាអសុរោះណាបាទមកលើខ្ញុំនៅពេលដែលខ្ញុំនេះគឺថាមានអធិប្បាយអីអញ្ចឹងទៅហើយប៉ះពាល់ទៅដល់អាចមិនរសើបគាត់នឹងបាក់ចិត្តបាទដោយសារតែចំណុចរសើបនេះឯងហើយទើបលោកហ៊ុនសែនតែងតែបង្ហាញចរិតពិតរបស់លោកនៅកណ្ដាលចំណោមមហាជនទោះជានៅចំពោះមុខសិស្សនិស្សិតដែលអាយុស្ទើស្មើចៅចៅរបស់លោកដែលជាទំពាំងស្នងឫស្សីហើយលោកហ៊ុនសែនហាក់មិនខ្វល់អំពីការផ្ដល់គំរូល្អឬអាក្រក់ដល់ទំពាំងទាំងនេះនោះទេថ្លែងនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យ Western ប្រមាណជាង 4,000 នាក់នៅឯមជ្ឈមណ្ឌលកោះពេជ្រនាព្រឹកថ្ងៃទី13ខែកុម្ភៈនេះលោកហ៊ុនសែនខឹងលោកសំរងស៊ីយ៉ាងខ្លាំងរឿងបបួលឲ្យឈប់ធ្វើនាយករដ្ឋមន្ត្រីត្រឹមអាយុ65ឆ្នាំព្រោះលោកសំរងស៊ីថាលមមដល់ពេលឈប់រៀងខ្លួនហើយដោយសារតែវ័យកាន់តែចាស់ជរាណាស់ដែរទុកឲ្យក្មេងជំនាន់ក្រោយកាន់កិច្ចការដឹកនាំប្រទេសនេះម្ដងហើយកុំឡប់មកបបួលអាយុ65ឆ្នាំឈប់ទាំងអស់គ្នាចុះឯងអ្នកជាប់គុកសោះរត់ចោលស្រុកសោះមកបបួលអញជានាយករដ្ឋមន្ត្រីក្នុងកណៃឈប់ជាមួយឯងដូចគ្នាអីអានេះខូចវិញມັນខូចទេអានេះវាឈួតត្បងឈួតហ្សែនរបស់វាឈួតត្បងហើយទៅណាងាប់ទៅណាងាប់ទៅព្រាត់ព្រះទៅណាព្រាត់ព្រះទៅក៏មកបបួលអញទៅជាមួយអញមិនទៅជាមួយឯងទេវាមិនសុខវាមិនសាបវាស្អីវាមួយនេះហើយដាក់ទៅហើយចាំមើលណាងាប់មុនណាអាយយុចានជាងអញហើយងាប់មុនអញអត់ដែលអត់នឹងបានឃើញមុខគ្នាទេវាខូចពេកក្រោយរំលាយគណៈបកសង្គ្រោះជាតិនិងហាមឃាត់សិទ្ធិនយោបាយមន្ត្រីគណៈបកប្រឆាំងចំនួន118អ្នកបានសម្រេចរួចមកលោកហ៊ុនសែនបានតាំងចិត្តថាឈប់ជ្រលក់មាត់រដ្ឋមន្ត្រីគណៈបកប្រឆាំងតទៅទៀតហើយព្រោះលោកចាត់ទុកក្រុមនេះថាជាក្រុមក្រៅច្បាប់ឬឧទាមជាដើមក៏ប៉ុន្តែលោកហ៊ុនសែនផ្អាកបានតែមួយរយៈខ្លីប៉ុណ្ណោះមិនយូរប៉ុន្មានលោកនៅតែទ្រាំលែងបាននិងបន្តប្រើភាសាអសុរោះអាមឹងនិងពោពេញទៅដោយកំហឹងនិងហិង្សាបានលឺកងរំពងតាមវិទ្យុទូរទស្សន៍និងបណ្ដាញផ្សព្វផ្សាយរបស់លោកលោកបដិទ្ធឡាវម៉ុងហៃយល់ថាមេដឹកនាំមិនគួរយកវេទិកាជួបសិស្សនិស្សិតមកឆ្លោះគ្នារឿងនយោបាយបែបនេះនោះទេផ្ទុយទៅវិញលោកហ៊ុនសែនគប្បីយកវេទិកាបែបនេះដើម្បីផ្សព្វផ្សាយនឹងបណ្ដុះគំនិតអប់រំនឹងសិលធម៌សុជីវធម៌សង្គមទៅប្រសើរជាងវិទ្យាអញ្ចឹងមិនសមយើងនិយាយពីរឿងយុវ័យអីនេះទេគឺខ្ញុំថាគួរតែយកវិទ្យានឹងជួយអប់រំបន្ថែមជួយណែនាំបន្ថែមទៅដល់យុវជនឬក៏អ្នកដែលរៀនបានបញ្ចប់បញ្ញាបត្រក្តីអធិបតីក្រីឬឋានៈបណ្ឌិតក្រីបាទចាបាទឬចែកអំឡែកបទពិសោធន៍របស់អ្នកមានដឹកនាំទៅឬក៏ផ្ដាំផ្ញើឲ្យទៅពលមានជាអាចចូលលើមូលដ្ឋានណែរបស់មេដឹកនាំរាប់សិបឆ្នាំហើយបោះឆ្នោតរួចហើយគឺរួចហើយគិតមកត្រឹមថ្ងៃនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានកាន់អំណាចជានាយករដ្ឋមន្ត្រីរបស់ប្រទេសកម្ពុជាអស់រយៈពេលជាង33ឆ្នាំហើយក្នុងរយៈពេលជាង33ឆ្នាំមកនេះលោកបានបង្ហាញនូវឥរិយាបថហិង្សាខ្លាំងទៅលើអ្នកដែលហ៊ានប្រឆាំងនឹងលោកយុទ្ធសាស្ត្របំបែកបំបាក់បកប្រឆាំងលោកធ្វើបានជោគជ័យសម្ដីអសុរោះនិងត្រគោះបោះបោកលីលំទៅនឹងការប្រមាថរបស់លោកផងគឺលោកហ៊ុនសែនមិនដែលចោលទេបើទោះបីជាប្រជាប្រិយភាពរបស់លោកត្រូវបានធ្លាក់ចុះយ៉ាងខ្លាំងដោយបង្ហាញច្បាស់នៅក្នុងការបោះឆ្នោតពីរលើកចុងក្រោយនេះស្រាប់ខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានីវ៉ាស៊ីនតោន
ចាំតើអពើឯងឯងនៅតម្រះឯងទេឯងនៅប៉ារីសឯងនៅតម្រះឯងទេបានលោកអនុជាទីមេត្រីសកម្មជនអង្គការមេដាធម្មជាតិ២រូបត្រូវបានតុលាការខេត្តកោះកុងសម្រេចដោះលែងឲ្យនៅក្រៅឃុំវិញហើយក្រោយពេលពួកគាត់ជាប់ពន្ធនាគារគ្រប់តាមកាលកំណត់អស់រយៈពេលជិតកន្លះឆ្នាំរួចមកសកម្មជនការពារបរិស្ថានទាំង២រូបអះអាងដូចគ្នាថាពួកគេនឹងបន្តសកម្មភាពការពារបរិស្ថាននិងធនធានធម្មជាតិជាបន្តទៀតដោយមិនរាថយឡើយបាទសូមលោកអនុញ្ញាតទស្សនាសកម្មភាពការអំពីរឿងនេះដូចតទៅសកម្មជនបរិស្ថានទាំង២រូបគឺលោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីអះអាងដូចគ្នាថាពន្ធនាគារឃុំឃាំងបានតែរូបកាយប៉ុណ្ណោះតែមិនអាចឃុំឃាំងចិត្តគំនិតនិងមនសិការរបស់ពួកលោកទាំងពីរអំពីរឿងការពារធនធានធម្មជាតិបាននោះឡើយអ្នកទាំងពីរបដិញ្ញាចិត្តរួចជាស្រេចទៅហើយថានឹងបន្តសកម្មភាពការពារបរិស្ថាននិងធនធានធម្មជាតិតទៅទៀតតាមលទ្ធភាពដែលអាចធ្វើទៅបានក្រោយបាននៅក្រៅឃុំលោកដឹមគុណឌីថ្លែងប្រាប់អាស៊ីសេរីថាចំណាត់ការរបស់សមត្ថកិច្ចនិងតុលាការខេត្តកោះកុងប្រឆាំងនឹងរូបលោកនិងលោកហ៊ុនវណ្ណៈនោះគឺជារឿងអយុត្តិធម៌និងគួរឲ្យអស់សំណើចហើយវាក៏ជារឿងដកអាម៉ាស់ថែមទៀតដោយសារលោកគិតថាក្រុមអាជ្ញាធរទាំងនោះធ្វើតាមបញ្ជារបស់អ្នកមានលុយនិងមានអំណាចដែលរកស៊ីខុសច្បាប់នៅខេត្តកោះកុងការចាប់ចងពួកខ្ញុំនេះគឺជាការខ្លាចបែកព័ត៌មានឬក៏ខ្លាចពួកយើងលាតត្បាងពីរឿងអស្រូវពីរឿងការប្រព្រឹត្តខុសច្បាប់របស់ពួកគេហើយខ្ញុំគិតថាវាគឺជារឿងអយុត្តិធម៌ណាដែលកាត់ទោសឲ្យពួកយើងជាប់មួយឆ្នាំហើយអនុវត្តក្នុងពន្ធនាគារ5ខែហើយតទៅ7ខែទៀតដែលយើងនៅតែជាប់ពីរដ្ឋដដែលបងប៉ុន្តែការឃុំខ្លួនប៉ុណ្នេះមិនធ្វើឲ្យខ្ញុំខ្លាចរអាទេខ្ញុំសូមផ្ដាំទៅជាពលរដ្ឋថាការងាររបស់ពួកយើងគឺយើងនៅតែធ្វើដដែលហើយយើងជាប់ទុកម្ដងយើងពេញកម្លាំងយើងពេញឆន្ទៈនឹងបន្តការងារទៅមុខទៀតចំណែកសកម្មជនមេដាធម្មជាតិមួយរូបទៀតគឺលោកហ៊ុនវណ្ណៈវិញឲ្យដឹងដូចគ្នាដែរថាលោកនិងសហការីមិនបានប្រព្រឹត្តដោយការចោទប្រកាន់របស់ដើមបណ្ដឹងនិងតំណាងអយ្យការនោះទេហើយរឿងក្តីប្រឆាំងនឹងរូបលោកនេះគឺគ្រាន់តែជាចេតនានៃការកម្រៀបកំហែងលើពួកលោកប៉ុណ្ណោះលោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីត្រូវបានតុលាការខេត្តកោះកុងកាត់ទោសឲ្យជាប់ពន្ធនាគារក្នុងម្នាក់មួយឆ្នាំតែអនុវត្តទោសតែ5ខែប៉ុណ្ណោះដោយទោសនៅសេសសល់ត្រូវព្យួរព្រមទាំងពិន័យជាប្រាក់ម្នាក់1លានរៀលពីបទញុះញង់ឲ្យប្រព្រឹត្តបទអូក្រិដ្ឋជាអាតក្រោយពេលពួកគេបានជិះទូកថតរូបភាពនិងវីដេអូអំពីសកម្មភាពកប៉ាល់ដឹកសាច់សិលិកា2គ្រឿងក្នុងលំហសមុទ្រនៅឃុំព្រៃខ្សាច់ស្រុកគិរីសាគរខេត្តកោះកុងដើមបណ្ដឹងនៃសំណុំរឿងនេះគឺក្រុមហ៊ុនតំបន់សេដ្ឋកិច្ចពិសេសកោះកុងរបស់លោកអុកញ៉ាលីយ៉ុងផាត់ដែលជាសមាជិកប្រសិទ្ធិពីខាងគណៈបកប្រជាជនកម្ពុជានិងជាអ្នករកស៊ីនាំចិញ្ចឹមខ្សាច់នៅខេត្តកោះកុងអស់រយៈពេលជាច្រើនឆ្នាំមកហើយនោះបើទោះបីជាសកម្មជនបរិស្ថានទាំងពីររូបត្រូវបានដោះលែងឲ្យនៅក្រៅឃុំក្តីអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សនៅតែព្រួយបារម្ភថាពួកគេងាយនឹងត្រូវចាប់ដាក់ពន្ធនាគារវិញប្រសិនបើពួកគេបន្តការងារការពារបរិស្ថានដោយកាលពីពេលមុនអ្នកសម្របសម្រួលអង្គការសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងលោកអិនគុងជិតថ្លែងថាតុលាការមិនគួរផ្ដន្ទាទោសសកម្មជនទាំងពីរអ្នកនោះទេព្រោះពួកគេមិនបានប្រព្រឹត្តបទល្មើសអ្វីនោះឡើយលោកថាចំណាត់ការរបស់សមត្ថកិច្ចនិងតុលាការខេត្តកោះកុងទៅលើអ្នកទាំងពីរគឺគ្រាន់តែជាការគំរាមកំហែងនិងបំបាក់ស្មារតីយុវជនដទៃទៀតមិនឲ្យចូលរួមការងារការពារបរិស្ថាននិងធនធានធម្មជាតិប៉ុណ្ណោះសកម្មជនបរិស្ថានទាំងពីររូបគឺលោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីអះអាងថាពួកលោកនឹងពិភាក្សាជាមួយមេធាវីដើម្បីដាក់ពាក្យបណ្ដឹងឧទ្ធរប្រឆាំងនឹងសាលក្រមរបស់តុលាការខេត្តកោះកុងនាពេលឆាប់ៗខាងមុខនេះព្រោះពួកលោកយល់ថាការផ្ដន្ទាទោសពួកលោករួមទាំងការដកហូតយកឧបករណ៍ផ្សេងផ្សេងដែលបម្រើឲ្យសកម្មភាពការពារបរិស្ថានដូចជាកាមេរ៉ានិងប្រដាប់វាស់វែងផែនទី GPS ជាដើមទៅធ្វើជាទ្រព្យសម្បត្តិរបស់រដ្ឋទាំងដែលពួកលោកមិនបានប្រព្រឹត្តបទល្មើសអ្វីផងនោះគឺជារឿងអយុត្តិធម៌និងមិនអាចទទួលយកបាននោះឡើយខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington បាឡូននិងជាទីមេត្រីនៅពេលនេះយើងបានភ្ជាប់ប្រព័ន្ធ Skype ជាមួយនឹងលោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីសកម្មជនខ្លមឺបរិស្ថានរបស់អង្គការមេដាធម្មជាតិដែលទើបត្រូវបានតុលាការដោះលែងឲ្យមានសេរីភាពឡើងវិញនៅថ្ងៃនេះបាទជម្រាបសួរលោកទាំងពីរបាទបាទលោកសួរបាទលោកទាំងពីរលោកមានប្រសាសន៍ថាការឃុំខ្លួនរបស់លោកហ្នឹងគឺធ្វើឡើងទាំងអយុត្តិធម៌តើចំណុចអ្វីខ្លះដែលលោកចាត់ទុកថាជាភាពអយុត្តិធម៌ហ្នឹងបាទបាទជាក់ស្ដែងយើងឃើញថាតុលាការសាលាដំបងខេត្តកោះកុងហ្នឹងបានចោទពួកខ្ញុំពីបទប៉ះពាល់សិទ្ធិរូបភាពបុគ្គលមានន័យថាគេចោទថាពួកខ្ញុំទៅថតរូបភាពមនុស្សបុគ្គលមនុស្សហ្នឹងនៅទីតាំងឯកជនរបស់ក្រុមហ៊ុនរបស់គេក្រុមហ៊ុន LYP Group ហ្នឹងបាទដោយមិនមានការអ
ឲ្យមិនបានសុំការអនុញ្ញាតប៉ុន្តែជាក់ស្ដែងពួកខ្ញុំទាំងពីរកាលពីថ្ងៃទី12ខែកញ្ញាហ្នឹងកន្លងទៅហ្នឹងគឺពួកខ្ញុំចុះទៅថតកប៉ាល់ទេមិនមែនថតមនុស្សទេហើយសមត្ថកិច្ចដែលជាអ្នកជំនាញដែលធ្វើកសោវិច័យរូបថតនៅក្នុងកាមេរ៉ាពួកខ្ញុំហ្នឹងក៏បានបង្ហាញដែរថាគ្រប់រូបថតហ្នឹងគឺមិនមានជាប់រូបភាពមនុស្សទេគឺសុទ្ធតែរូបភាពកប៉ាល់ទាំងអស់បាទហើយមួយវិញទៀតទីតាំងកប៉ាល់ដែលពួកខ្ញុំចុះទៅថតហ្នឹងគឺនៅក្នុងដែនសមុទ្របាទនៅចូលទៅក្នុងសមុទ្រអញ្ចឹងមានន័យថាជាដែនសមុទ្រសាធារណៈហើយបើសិនជាមានអ្នកណាម្នាក់ឬក៏ក្រុមហ៊ុនណាហ៊ានអះអាងថាតំបន់ណាមួយនៅក្នុងដែនសមុទ្រប្រទេសកម្ពុជានឹងជាតំបន់ឯកជនបុគ្គលនោះឬក៏ក្រុមហ៊ុននោះត្រូវប្រឈមចំពោះមុខច្បាប់ដែរព្រោះវាប្រឆាំងទៅនឹងច្បាប់ភូមិបាលរបស់ប្រទេសជាតិនៃកម្ពុជាយើងហ្នឹងហើយអានឹងជាអ្វីដែលពួកខ្ញុំដឹងបាទហើយសូមបីតាលោកមេធាវីការពារក្តីពួកខ្ញុំក៏បានលើកឡើងដែរនៅក្នុងសាវនាការជ្រះក្តីថ្ងៃទី26ហ្នឹងបាទអញ្ចឹងសរុបរួមមកទោះបីជាពួកខ្ញុំមានសាកសី3នាក់បានឆ្លើយបំភ្លឺថាជាកលៃសាធារណៈមានបបាល់ចេញចូលអ្នកទេសចរចេញចូលដោយសេរីនៅកន្លែងនោះកន្លែងពួកខ្ញុំថតក៏ដោយហើយមានទំភោះតាងរូបភាពជាក់ស្ដែងក៏ដោយក៏នៅតែតឡាការតឡារងខេត្តកោះកុងនៅតែចោទប្រកាន់ពួកខ្ញុំថាប្រព្រឹត្តល្មើសច្បាប់ហើយកាត់ទោសពួកខ្ញុំឲ្យជាប់ពន្ធកាត់ទោសពួកខ្ញុំក្នុងរយៈពេល1ឆ្នាំអនុវត្តទោស5ខែនៅក្នុងពន្ធនាគារបាទអញ្ចឹងពួកខ្ញុំមិនអាចទទួលយកបានទេបាទជារឿងអយុត្តិធម៌បាទបាទហើយពួកនឹងពិភាក្សាជាមួយនឹងមេធាវីរបស់ពួកខ្ញុំទៀតដើម្បីនឹងដាក់បណ្ដឹងទៅសាលាឧទ្ធរណ៍តទៅទៀតបាទពួកខ្ញុំមិនទទួលយកបានទេបាទបាទនៅមុនការផ្សាយនេះបន្តិចគឺថាក្រុមរបស់លោកទាំងពីរមានប្រសាសន៍ថានឹងបន្តសកម្មភាពក្នុងការការពារនិងឃ្លាំមើលបញ្ហាបរិស្ថានបន្តទៀតតើបញ្ហាបរិស្ថានអ្វីដែលលោកទាំងពីរនឹងបន្តតាមដានមុនគេក្រោយពេលចេញពីពន្ធនាគារហ្នឹងបាទបាទសូមអញ្ជើញលោកដឹមគុណឌីបាទបាទបញ្ហាដំបូងគេដែលយើងនឹងលើកដៃហ្នឹងគឺបញ្ហាខ្សាច់ដដែលទេព្រោះនៅប្រទេសកម្ពុជាយើងនៅក្នុងខេត្តកោះកុងយើងខ្សាច់នៅតែនាំចេញហើយការលួចបូមខ្សាច់លួចជីខ្សាច់ពីដីរបស់ជាពលរដ្ឋលួចបូមខ្សាច់ពីដងពីដែនសមុទ្រនៅក្នុងប្រទេសខ្មែរគឺនៅតែបន្តអញ្ចឹងសកម្មភាពដែលពួកយើងនឹងធ្វើបន្តគឺសកម្មភាពឃ្លាំមើលនឹងតាមដានពីសកម្មភាពបូមជីនឹងនាំចេញខ្សាច់ក្នុងខេត្តកោះកុងឬក៏ទូទាំងប្រទេសកម្ពុជាទាំងមូលបាទបាទក្រៅពីបញ្ហាខ្សាច់តើមានតើមានសកម្មភាពនៃការឃ្លាំមើលទៅលើបញ្ហាបរិស្ថានអីផ្សេងទៀតដែរទេដូចជាបញ្ហាព្រៃឈើរ៉ែមាសរ៉ែត្បូងរ៉ែថ្មអីផ្សេងទៀតហ្នឹងបាទបាទកន្លងមកសកម្មភាពរបស់ពួកយើងដែលធ្វើមិនតែបងខ្សាច់មួយមុខមិនយើងលុបដៃទៅក្នុងសកម្មភាពបងខ្សាច់ទេយើងធ្វើដូចជារ៉ែមាសនៅរវាងទំនប់វិរិគិសនីសេសានព្រៃឈើនៅរ៉ែហើយនឹងការបងខ្សាច់អញ្ចឹងពេលពួកខ្ញុំជាប់ក្នុងពន្ធនាគារយើងឃើញថាគ្នាយើងនៅតែបន្តការងារទាំងអស់នោះដដែលព្រោះតែការបងខ្សាច់វាមានការផ្អាកមួយរយៈពេលអញ្ចឹងពេលយើងត្រឡប់មកវិញការងាររបស់យើងនឹងត្រឡប់ទៅធ្វើឡើងវិញដដែលបាទលោកដឹមកូឌីដោយលោកបានដឹងហើយថាបញ្ហាការពារបរិស្ថានគឺជាសកម្មភាពដែលអាចប្រឈមទៅនឹងគ្រោះថ្នាក់ខ្លាំងណាស់បាទដូចថាកន្លងមកអ្នកទាំងពីរបានដឹងហើយថាសកម្មជនការពារបរិស្ថានបានត្រូវបានគេសម្លាប់ហើយអ្នកខ្លះក៏ត្រូវបានជាប់គុកជាបន្តបន្ទាប់តើកត្តាអ្វីធំបំផុតដែលជំរុញទឹកចិត្តឲ្យអ្នកទាំងពីរក្នុងការការពារបរិស្ថានដោយគ្មានការរីកធយនេះបាទបាទសូមអញ្ជើញលោកហ៊ុនវណ្ណៈបាទបាទជាក់ស្ដែងបើទោះបីជាមានការគម្រាមកំហែងបន្តបន្ទាប់ពិតមែនក៏ប៉ុន្តែពួកខ្ញុំទាំងពីរក៏ដូចជាសមាជិកនៃអង្គការចលនាមេដាទំជាតិទាំងអស់ហ្នឹងគឺនៅតែសប្បាយចិត្តនិងមានមោទនភាពនៅអ្វីដែលពួកយើងបានធ្វើបាទជាក់ស្ដែងយើងឃើញថាការប្រឈមរបស់ពួកយើងបានរួមចំណែកបានផ្ដល់នៅសមិទ្ធផលមួយចំនួនដែលយើងគិតថាយើងពេញចិត្តនឹងវាដូចជាបទពិសោធន៍យើងដំបូងដែលអាលិចដែលស្ថាបនិកអង្គការមេដាធម្មជាតិដំបូងត្រូវបានរដ្ឋាភិបាលបណ្ដឹងចេញមែនប៉ុន្តែបន្ទាប់ពីការបណ្ដឹងចេញទៅយើងឃើញថាមានដំណោះស្រាយមួយចំនួនអាចរដ្ឋាភិបាលបានមានន័យថាប្រកាសថាគុកតាមសង់ទំនប់វារីគីសនីពួកខ្ញុំបានបង្ហាញ
តំបន់តំបន់អរ៉ៃហ្នឹងហើយបើទោះបីជានាយយើង3នាក់ទៀតបានជាប់ពន្ធនាគារកាលមុនហ្នឹងក៏យើងឃើញថាមានដំណោះស្រាយក្រសួងក៏បានចាប់ដើមពិចារណារឿងហ្នឹងហើយក៏បានផ្អាកការនាំចេញខ្សាច់ទៅក្រៅប្រទេសអញ្ចឹងអ្វីដែលយើងធ្វើហ្នឹងគឺយើងសម្លឹងឃើញថាចរន្តនៃអ្នកសកម្មជនទាំងចរន្តនៃអ្នកគ្រប់គ្រងគឺទៅមុខរហូតបាទអត់ថយក្រោយគឺរីកទៅមុខរហូតមានន័យថាបច្ចុប្បន្ននេះសមាជិកមេដាធម្មជាតិកើនជាងមុនហើយចំនួនអ្នកគ្រប់គ្រងចំនួនអ្នកឆ្លងបាក់ឋានហ្នឹងក៏កាន់តែច្រើនជាងមុនបាទអាហ្នឹងហើយដែលថាវាជំរុញវាជារបស់មួយដែលមានប្រសិទ្ធភាពដែលអាចដល់នៅតម្រោះស្រាយមានន័យថាយើងឃើញថាយើងពេញចិត្តនៅអ្វីដែលយើងធ្វើហើយទោះបីជាមានការប្រឈមតិចតួចមែនប៉ុន្តែយើងឃើញថាវាទៅមុខហើយមនុស្សក៏ចាប់តាមយល់ដឹងច្រើនពីបរិស្ថានហ្នឹងហើយគ្រប់គ្រងច្រើនពីបរិស្ថានបាទបាទចំណែកលោកដឹមគុននេះលោកមានប្រសាសន៍ថាលោកនឹងនៅតែបន្តតាមដានឃ្លាំមើលបញ្ហាខ្សាច់បន្តទៀតតើការបន្តការឃ្លាំមើលរបស់លោកអត់ខ្លាចសមត្ថកិច្ចចាប់ឃុំខ្លួនរបស់លោកទាំងពីរឡើងវិញទេបាទបាទជាទូទៅការងាររបស់ពួកយើងជាអតីតចលនាមេដាធម្មជាតិហ្នឹងទោះចង់មិនចង់ក៏យើងត្រូវប្រឈមជាមួយនឹងសមត្ថកិច្ចពួកយើងប្រឹងជាប៉ុណ្ណាក៏ដោយក៏យើងអាចជៀសផុតពីប្រដាប់ដៃអ្នកមានអំណាចអ្នកមានសមត្ថកិច្ចដែលអាចចាប់យើងដាក់គុកពេលណាក៏បានតែពេលយើងដេកលក់ក៏គេមកចាប់យើងដាក់គុកបានដែរអញ្ចឹងចង់មិនចង់គឺយើងនៅតែធ្វើហើយវាមិនមែនជាការខ្លាចប្រហារទេចាប់ម្ដងពីរដងវាទៅធ្វើជាអោបវាធ្វើឲ្យពួកយើងកាន់តែរឹងមាំហ៊ានប្រឈមមុខហើយហ៊ានទទួលលទ្ធផលដែរពួកយើងទទួលបានហើយក៏ហ៊ានទទួលផលវិជ្ជមានពីប្រជាពលរដ្ឋខ្មែរទាំងមូលដែលបានគ្រប់គ្រងមកលើពួកយើងនៅពេលកន្លងមកបាទលោកមានប្រសាសន៍ពីខាងដើមថាការចាប់ខ្លួនរបស់លោកទាំងពីរគឺដោយសារតែក្រុមហ៊ុនឬក៏សមាជិកមានការខ្លាចនៅការលេចធ្លាយព័ត៌មានចេញទៅខាងក្រៅតើព័ត៌មានអីដែលលោកគិតថាវាជាព័ត៌មានដែលជាចំណុចរសើបក្នុងការដែលអាចលេចចេញទៅខាងក្រៅតាមរយៈពួកលោកទាំងពីរហ្នឹងបាទបាទក្នុងគោលបំណងនៃការផលិតវីដេអូដើម្បីចោទសួរសំណួរទៅដល់ក្រុមហ៊ុននិងមន្ត្រីមានសមត្ថកិច្ចតាក់ទងនឹងការនាំចេញខ្សាច់គឺយើងសួរថាហេតុអីបានកប៉ាល់ហ្នឹងចូលទឹកដីដែនសមុទ្រខេត្តកោះកុងបើប្រព័ន្ធ GIS ដើម្បីបង្ហាញពីដំណាភាពនៃការនាំចេញទៅក្រៅប្រទេសអញ្ចឹងមានន័យថាកប៉ាល់ហ្នឹងអត់បើគឺកប៉ាល់ហ្នឹងកំពុងតែមានរឿងអីលាក់បាំងអញ្ចឹងពេលយើងសួរគេនឹងមិនឆ្លើយនឹងសំណួររបស់យើងព្រោះគេមានរឿងកំពុងតែលាក់បាំងនឹងយើងកំពុងតែលាក់បាំងនឹងប្រជាពលរដ្ឋខ្មែរទាំងមូលកំពុងតែលាក់បាំងនឹងរដ្ឋាភិបាលខ្មែរទាំងមូលអញ្ចឹងគេចាប់យើងដើម្បីបំបិទមាត់ពួកយើងប៉ុន្តែចៃដន្យអាក្រក់កាប់ពួកយើងរឿងកាន់តែផ្ទុះឬកាន់តែល្បីអញ្ចឹងពួកគេអត់មានរឿងផ្លូវចំណេញទេគេមានតែផ្លូវខាតបាទតើលោកមានការត្រៀមខ្លួនយ៉ាងណាដែរក្នុងការដូចថាការធ្វើទុកបុកម្នេញជាបន្តបន្ទាប់ពីសំណាក់សមត្ថកិច្ចមកលើក្រុមរបស់លោកនោះបាទសម្រាប់ខ្ញុំបាទគឺខ្ញុំត្រៀមខ្លួនតាំងពី4ឆ្នាំមុនតាំងពីពេលខ្ញុំជាន់ទឹកដីហើយតាំងពីពេលខ្ញុំចូលរួមយុទ្ធនាការប្រឆាំងនឹងគម្រោងទំនប់រាជគិសនីរ៉ៃអញ្ចឹងពេលហ្នឹងមិនដូចឥឡូវដែលយើងអាចជិះនៅលើផ្លូវជាតិស្រួលទេយើងចូលព្រៃជ្រៅចម្ងាយ70គីឡូពីទីរួមក្រុងអញ្ចឹងយើងប្រឈមគ្រោះថ្នាក់ច្រើនប៉ុន្តែក្នុងនាមជាអ្នកឆ្លងធនធានធម្មជាតិក្នុងនាមជាអ្នកឆ្លងជាប្រជាខ្មែរសម្បត្តិធម្មជាតិខ្មែរក៏យើងត្រៀមខ្លួនលះបង់តាំងពីពេលវេលាហើយអាយុជីវិតយើងអាចនិយាយថាយើងអាចបាត់បង់ជីវិតដែរប៉ុន្តែក្នុងសម័យនេះហើយវាមិនងាយតែសកម្មជនបាក់អាចនឹងស្លាប់បាក់ប៉ុន្តែរឿងចាប់ដាក់ទោសដាក់ពន្ធពន្ធនាគារវាអាចនឹងកើតឡើងដល់ជា2ដងសម្រាប់សកម្មជនបាក់ថាបាទលោកហ៊ុនវណ្ណៈខ្ញុំចង់សុំសួរលោកមួយថាសកម្មភាពរបស់ក្រុមរបស់លោកកន្លងមកនេះតើបានលទ្ធផលជាផ្លែផ្កាយ៉ាងណាដែលដូចថាតាំងពីមានការស៊ើបអង្កេតបញ្ហាបូមខ្សាច់ការដែលថតរូបការដែលបញ្ចេញព័ត៌មានអីផ្សេងៗហ្នឹងតើលោកឃើញមានការខុសផ្លែកឬក៏មានការវិវត្តយ៉ាងណាដែរជុំវិញបញ្ហាការបំភ្លេចបំផ្លាញបរិស្ថាននៅក្នុងប្រទេសកម្ពុជាហ្នឹងបាទ
và vậy đại phụ dương phơi cả lòng móc hơi lật phò để dương được tuột bàn nắng bật tuột bây giờ mình bàn chia ra đôi ở vậy để dương phân tuột mét bàn tay dương kết hà dương phân chất nâu nâu rồi mà tập phò mà chuyển luôn để dương được tuột bàn và bạn hơi chặt đấy nhưng hơi tha đôi nhom vậy cả lòng máu chẳng cứ miền nơi tập bàn ở đây phong nơi tại nơi khai cọc con phong hơi nông miền cá đặc sản đầy thịt chun chia bò rót chun chia đam phiên tịch nơi đại luôn nơi con đồng bằng cũng đây nơi nơi khai bảo hiền đó bạn và sầm đôi trong khay bọc nhóm mùi tiết cứ thả nhưng đang hơi thả nơi ta mà đa bật tên lục sợi đó cứ thả cái tay tay bắt đầu đồng bọn nâng cả lực thực chất trả nát đó không nè cả pi bảo than nè sản bảo than nè châu rùm lực tuổi ba nhà bảo than สำหรับการไปเชียร์วิ่งตาคู่มีนการฟื้นอย่างน่าได้ดำเมียนดำใบอ่อยมีนคือท่าพิบริจมรานขังภายในปาริธานโดยเนปเตโลกสไลน์นวัดยมกระทาเบอร์ยี่จองตื้อยึงรัฐบาลอาจมีนเทียนการชราน้องกาช่วยตลอดการมาจุนแต่จองการเปลี่ยนปาริธานเอาอีกคนลองมอนั่งก็ยังเคยได้ท่ามีการประกาศในใดเก็บเสพติดมกรทาบาท่านั่งช่วยความตรอช่วยเลือกตักจัดเอาอยู่จนแต่สลายป่าทานนั่งว่าถึงเรื่องเอาอยู่จนนั่งจับดามกึศกูป่าทานว่ามาได้จะสลายการตบวัดคืออัดบานยังเคยนะเพื่อจะนั้นมันบานโดยจะไว้แต่ประกาศให้ยังเคยนะแอนแตงมีการกลุ่มเรียงกลุ่มให้เดวินว่าจังยิ่งกระทำการดำเนินสายบริทาวานั้นยังส่งเอาดับบงกีบทอมนั่นคือส่งเอาไปชกการของเรื่องของไฮก็ดอตการมาจนปัดทานมวนจบว่ายังหมายตอนเกิดดอเกิดจัดก่อได้ดีว่าขอบคุณสมัยลูกดมคนดีวิ่งได้ลูกเมียนจังเมียนประสาอย่างนั้นได้ให้ดำไปดอลอันดุสะดอลรัฐบาลนั่งบัดบัดสำหรับมติบอลบอกยมจมพัวแสดงปีการเลือกจัดสกรรมจุดปะทานนั่งในมติกรรมเชียงมุทายืงเหมือนตอนเชียนตอนผมรัดนั่งที่ตอนแต่อ่านสร้างบงมุกรถาบ้าเหมือนตอนหนาการเล่าเฮ้ยดูสมัยบอกกรงการยังเป็นบ้านจังกูยังจ้องบ้านผมวัวจ้องบ้านกันหน้าจ้องบ้านลานหล่อที่ยืงส้มตาผมเอามาเรียงการเงียบบอกยืงส้มผมเอาแต่กลุ่มเรียมจับโจ้กูยังดักกุกมาเลยกูยังสมัยกันปีสังนาสายกุมาชูก่อนอาจจะเทินจังจอมไปโจ้ฉน้ำจันเดือดว่ะโอเคสมออกคนชราจมพัวไปเรียระบาดโลกตั้งปีจมวยนังตุรุตุอาซีสไรน์เป็นนิบาตบาทส่งจมเรียบเรียบ่าสมออกคนบาลูนันเองชิติเมตรัยมันตรัยสังคมเสบลริคุนตลากาแดดบ้านดอเลงปลิได้บ้านบ้านสำหรับบรอมันเนชมัวเซรอนจีกรรมกรงจากขนมประตกาบังกราบระบายโจรมอนมวยกันไลน์เนื้อกราบซาการาสิทธิขนมครองพนมปิ้งการปิดไงที่มาภัยมวยแขมกราประตกามิทเวลังกราบเปได้ใจครอมจำนวนจำแรกในสลาดบงริจธนีพนมปิ้งลูกรูปิสต์บ้านบักซาบนาการประกาศสารครอมดอเลงอนุสนัยตรัยชมัวจอนเวระปลิภายในอันตรากุมในอธิการธนาคารบาลคันโปเซนจีในไทยที่ดับใบแขกกลุ่มแผ่นนี้แนะนำเปี่ยสมาคมอาจหกลูกสังเซนการนาฬิกุนทากะดอเล่เหมือนไตรผลิรุ่มนี้นั่งเพื่อเอาเนี่ยปราบปราอาวุธเซนเตียดขมิ้นการตัวถูกขอตรขนงกาบ่มปิ้งกาเงียระบกลวนลูกทากาสำหรับนี้ขมิ้นดมลาเพียบหรือสมาเพียบคะแนนหนุ่มเต๋อบ่าวเปรียบเทียบแต่นั่งการในสกรรมชนเดชทีแนวกระแสนั่งแนวโตนโยบายเซนเตียดได้สมเตรียมเตียสมนกระคมปนใต้ตลากาแต่งปฏิเสธลูกจอนเวเรตระบาลคุมครวนหนึ่งปุ่นตะเนกีอริยะเป็นหมอภัยไทยมหาวิการปีประเรียนยาจอบประกันปีบอดมนุษย์คิดดอยอาเจตนาได้ประชมจอบปุ่นตะเนกีอริยะเป็นมุชนำกบันไตมาตรายปริรูมในตระบาลดอเลยอัยเนกระคุ้มห้อยตู้ได้เนเซซอลแตงบันมันตระผิวWe'll be right back.
បាទលោកនៅនឹងជាទីមេត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈបានសម្រេចបង្កើតក្រុមការងារបច្ចេកទេសមួយដើម្បីកាត់បន្ថយឬលុបបំបាត់ករណីដួលសន្លប់របស់កម្មករនៅតាមរោងចក្ររដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈលោកអ៊ិតសំហេញឲ្យដឹងនៅថ្ងៃទី13ខែកុម្ភៈថាក្រុមការងារនោះដឹកនាំដោយលោកផ្ទាល់និងមានការចូលរួមពីក្រសួងសុខាភិបាលសហជីពនយោជកអង្គការអន្តរជាតិខាងការងារ ILO និងអង្គការសុខភាពពិភពលោក WHO ជាដើមលោកអ៊ិតសំហេញថាក្រសួងកាងារនឹងបង្កើននូវវិធានការអនុវត្តច្បាប់ការចោះអធិការកិច្ចក្នុងគោលបំណងទប់ស្កាត់ករណីដួលសន្លប់នេះជាបន្តទៀតនឹងនឹងគឺយើងនឹងគិតខំធ្វើណាសម្រាប់ឲ្យបាននៅការបោះយោបល់ខាងផ្នែកបច្ចេកទេសណាតើត្រូវយកវិធីអីខ្លះដើម្បីនឹងទប់ស្កាត់និងកាត់បន្ថយចំណុចដួលសន្លប់នេះឲ្យវានៅតិចបំផុតរមូលលើកបំបត្តិវាឲ្យបានទៀតស្ដឹងបាទកាលពីថ្ងៃទី6ខែកុម្ភៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យអាជ្ញាធរសិក្សាត្រួតពិនិត្យករណីដួលសន្លប់បន្ថែមទៀតនៅពេលដែលករណីដួលសន្លប់កម្មករនៅឆ្នាំនេះមានការកើនឡើងក្រុមសហជីពស្វាគមន៍ចំពោះចំណាត់ការរបស់លោកហ៊ុនសែននៅពេលនេះក៏ប៉ុន្តែពួកគាត់ទាមទារឲ្យដោះស្រាយបញ្ហារបស់កម្មករនៅពេលរកមូលហេតុពិតនៃការដួលសន្លប់នោះឃើញពិតប្រាកដរបាយការណ៍របស់បេឡារបបសន្តិសុខសង្គមបសសកាលពីថ្ងៃទី2ខែកុម្ភៈបានបង្ហាញថាកម្មករជិត 1,700 នាក់បានដួលសន្លប់នៅក្នុងឆ្នាំ2017នៅតាមរោងចក្រចំនួន22បេឡាជារបបសន្តិសុខសង្គមអះអាងថាមូលហេតុកម្មករដួលសន្លប់គឺផ្ដើមចេញពីបញ្ហាសុខភាពរបស់កម្មករមួយនាក់ឬពីរនាក់ដួលសន្លប់មុនហើយបណ្ដាលឲ្យកម្មករដទៃទៀតឃើញមានការភិតភ័យដូច្នេះក៏ទន់ដៃទន់ជើងសន្លប់តតគ្នាជាបន្តបន្ទាប់ក៏ប៉ុន្តែសហជីពកម្មករអះអាងថាការរំលោភច្បាប់ការងារចរាមហេតុចម្បងនៃការដួលសន្លប់របស់កម្មករបន្ថែមទៅលើការហូបចុកមិនគ្រប់គ្រាន់របស់កម្មករដោយសារប្រាក់ខែនៅស្ដួយស្ដាងនិងរោងចក្រមិនបានបំពាក់គ្រឿងបរិក្ខារបច្ចេកទេសគ្រប់គ្រាន់បាទលោកនាងជាទីមេត្រីប៉ូលីសទទួលបន្ទុកផ្នែកព្រហ្មទណ្ឌខេត្តកែបបានកោះហៅប្រធានប្រតិបត្តិបកប្រឆាំងឲ្យចូលខ្លួនឆ្លើយបំភ្លឺនៅថ្ងៃទី14ខែកុម្ភៈខាងមុខនេះជុំវិញបណ្ដឹងរបស់ជំទប់ទី1ឃុំអង្កោលស្រុកដំណាក់ចង្អើមកពីខាងគណៈបកកណ្ដាលអំណាចបកប្រឆាំងចាត់ទុកករណីនេះថាជាការគៀបសង្កត់ផ្នែកនយោបាយចំណែកអ្នកវិភាគវិញយល់ឃើញថានេះមិនមែនជារឿងថ្មីនោះទេសម្រាប់កម្ពុជាប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តកែបលោកនុនដារ៉ាអះអាងថានឹងចូលខ្លួនតាមការកំណត់របស់ប៉ូលីសលោកនុនដារ៉ាសង្ស័យថាការកោះហៅនេះអាចជាការគំរាមកំហែងទៅលើរូបលោកដែលជាសកម្មជនបកប្រឆាំងលោកនុនដារ៉ាអះអាងទៀតថាដើមហេតុដែលនាំឲ្យមានការកោះហៅលោកគឺក្រោយពេលដែលលោកមានចំនួនទាស់តែងពាក្យសម្ដីជាមួយនឹងចំទប់ទី1ឃុំអង្កោលស្រុកដំណាក់ចង្អើលោកអះអាងថាចំនួនពាក្យសម្ដីនោះគឺដោយសារចំទប់ទី1ឃុំអង្កោលបានប្រមានចាប់ពលរដ្ឋដាក់ពន្ធនាគារនៅពេលដែលពួកគេជជែកពីរឿងថៃចាប់ជនជាតិខ្មែរលោកបន្តអះអាងថាលោកបានប្រាប់ទៅចំទប់ទី1ឃុំអង្កោលឲ្យកុំឲ្យប្រមានពលរដ្ឋបែបនេះប៉ុន្តែត្រូវបានចំទប់ទី1នោះខឹងសប្បាយយ៉ាងខ្លាំងហើយក៏កំហកថាគាត់និយាយអំពីការចាប់នោះគឺសំដៅទៅលើលោកកឹមសុខាឯណោះទេប្រធានក្រុមការងារគណៈបក្សសង្គ្រោះជាតិខេត្តកែបលោកនុនផុនហៅការកោះហៅលោកនុនដារ៉ាជាការសន្សំរឿងដើម្បីបំផិតបំភ័យគណៈបក្សប្រឆាំងនៅខេត្តកែបអ្នកវិភាគនយោបាយលោកបណ្ឌិតមាននេះមានប្រសាសន៍ថាប្រសិនបើករណីគម្រាមកំហែងនេះមែនវាមិនមែនជារឿងថ្មីនោះទេនៅក្នុងនយោបាយប្រទេសកម្ពុជានោះបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា